លាមារីបោអពោព្រះត្រាចាត់ទុំសិនមូលដល់ជុំទីសំមសាខ្លាចាប់តែទៅនៅថាខ្លាចាប់សុរាសិតសោយមុនបាយខ្លាចាប់ប្លែកសាច់ជុំសាច់ត្រីញ៉ាំលៀនខ្លាយគូកលមកជាចុកលីងលាយខ្លាជុំសុសាយជួយឆ្ងាញ់សានលោកបានថាមានអ្នកណែដាក់ទាំងស្រាយជួយសាច់អានមិនទាំងញ៉ាំលៀនសាច់មិនសាច់ទៀតទៀតខ្ទឹមខ្ទឹមប្រៃទីខមានតែសម្លងគ្រីឆ្ងាញ់ក្រៃជិះមកឃើញណាស់ថានេះសិតសោយតាមព្រៃត្រង់ការចាប់កំហាចិត្តថានិយាយថាខ្លួនទៅគ្រប់ទេចំណាយអស់លោកអ្នកតាមព្រោះគិតទៅចំណាយជិះមកឃើញណាស់ថានេះសិតសោយតាមព្រៃត្រង់ការចាប់ខ្សែជិះលើកទី2បាត់ជិះលើកទី2មកបាត់កំសាយមកចាក់ជួយជិះលើកទី2ជិះទៅតាមបងមកយើងការតែសិតារបស់ចិត្តថាកន្លងបងឯងកន្លងក៏ចាំបានឡាក់ទេថាបីនេះជើងសាមានខ្លាំងមួយគាត់ស្គាល់មានតាមតែស្ពតក៏ស្ពតបាទថាប្រតិបង្ហែតទៅណាបង្ហែតតាមក្រោយយើងមកដាក់ដល់ជើងយើងទី Chưa kỳ tiết, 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 chưa
ស្ងោបងឯងញ៉ាំតែជីវការឯងតាមលុយទីតកើទុកនេះតាមផែនការចាក់ទៀតណា៣ទៅទីណាឲ្យមានជ័យនេះឈ្នះនេះស្រូវក្នុងទីនោះនោះរកស៊ីមានបានជាជុំសក្តំរងនេះចាក់ថ្ងៃឡើងទៀតណា៣តរីតពី3រងឯពុទ្ធិសាសអូខេតាក់ហើយនេះនឹងប៉ះយូរទុំតែតែ3សំទីនេះបញ្ចាំការពិសាទី10ដល់10ជើងក្រោយជើងក្រោយណាក្រោយក្រោយចាំឲ្យទីបែចាក់ទេវ៉ាចាំដល់មិនល្អដែរតាមចាំយើងចាក់ទៅដល់ហើយអីតើស្រីថោនេះមកចិត្តទៅទឹកគូគូឡងតែកែអោតែកែលុបបាត់ហ្នឹងឯងអោI'm not afraid to die.
ងខ្ញុំចង់ឲ្យឆ្នោតI'm gonna go.
ទេបាញ់មិនលេចទុកខាងតោចាទេមានស្វាគមន៍គាត់ស្លាញ់គាត់ជើងហ៎អញ្ចឹងនេះគាត់ជើងហ៎បាទគាត់ជើងដល់ឯងទៅគាត់ជើងមិនថាឲ្យ